សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងជាមតិសនានៅភាគទី11បន្តទៀតនៃរឿងទឹកដីធម្មពលវិញ្ញាណនៅក្នុងភាគនេះយើងឃើញថាថាងសានកំពុងតែវាយគ្នាជាមួយនឹងប៉ៃមកបាយហើយវាយប៉ៃមកបាយនឹងធ្វើឲ្យខ្ទាតទៅក្រោយបាទបន្ទាប់មកប៉ៃមកបាយខឹងក៏ចាប់ដើមបញ្ចេញនៅរង្វង់ព្រលឹងរបស់ខ្លួនមានធម្មពលរហូតដល់រាប់ពាន់បាទអញ្ចឹងគាត់មានរង្វង់ព្រលឹងដល់ដល់3ចំពោះថាងសានមានត្រឹមតែ1ប៉ុណ្ណោះចឹងធ្វើឲ្យថាងសាននឹងភ្ញាក់ផ្អើលមែនទែនទោះជាយ៉ាងណាថាងសានក៏ត្រូវតែបញ្ចុះដល់ទីបញ្ចប់បាទកម្លាំងអ្នកទាំងពីរគឺខ្លាំងខ្លារហូតធ្វើឲ្យរបបដែលនៅជុំវិញខ្លួននឹងមានចលនាហើយថាងសានក៏ប្រើជំហានខ្មៅចូលទៅវាប្រហារជាមួយនឹងចលនាវល់ប្រាក់ខៀវក៏ប៉ុន្តែនៅតែមិនអាចធ្វើអ្វីបាយមកបាយបានរហូតដល់បាយមកបាយបានប្រើវិជាមួយទៀតមានឈ្មោះថាសម្ដីខ្លាសោឬក៏ធម្មពលរលកពណ៌មាសនឹងធ្វើឲ្យវល់ប្រាក់ខៀវដាច់ខ្ទេចទីអស់តែថាងសានបានបញ្ចេញនូវវល់ប្រាក់ខៀវរហូតដល់រុំខ្លួនបាយមកបាយជាប់ដោយសារតែវាមានពឹសក៏ប៉ុន្តែថាបាយមកបាយនិយាយថាបើសិនជាខ្លួនមានត្រឹមតែរង្វង់ព្រលឹង2គឺត្រូវស្លាប់នៅទីនេះហើយក៏ប៉ុន្តែខ្លួនមានរង្វង់ព្រលឹងដល់ទៅ3រហូតដល់វាថាងសានឲ្យខ្ទាតទៅក្រោយដោយសារតែរង្វង់ព្រលឹងរបស់ថាងសានមានត្រឹមតែ1ហើយជាធម្មពលរកត្រឹមតែ400ឆ្នាំមិនអាចវាប្រហារបាយមកបាយដែលមានរង្វង់ព្រលឹងដល់ទៅ1000ឆ្នាំបាននោះទេមុននឹងចែកចេញទៅបាយមកបាយបានផ្ដាំផ្ញើជាមួយនឹងថាងសានថាបើសិនជាមានអ្នកណាធ្វើបាបឯងឲ្យប្រាប់ឈ្មោះរបស់យើងគឺខ្លាសោភ្នែកបិសាចបាយមកបាយនៅឯសាលាឆ្រែកដែលឯងមានបំណងចង់សរៀនហ្នឹងអញ្ចឹងវូមិនចូលចិត្តអាប៉ែកហ្នឹងទេចំណែកថាងសានវិញគាត់ថាគាត់នឹងជាមនុស្សល្អដែលយងទៅតាមសមត្ថភាពរបស់គាត់ពីការប្រកួតគ្នាបាញ់មិញជាមួយនឹង skill ចុងក្រោយដែលមានឈ្មោះថាខ្លាបំបាយខ្លួនហ្នឹងអញ្ចឹងអ្នកទាំងពីរក៏បានចូលមកដល់បន្ទប់មួយអញ្ចឹងថាងសានមិនយល់ពីអារម្មណ៍មនុស្សស្រីនោះទេអញ្ចឹងវូក៏បានទៅហាត់អាប់ការកឡាផៃថាងសានក៏សួរថាបើសិនជាអូនចូលចិត្តបងឲ្យគេចូលចេញវូក៏ដើរទៅចិត្តថាងសានហើយនិយាយខ្លាំងៗថាតើបងដឹងពីណាមនុស្សស្រីមិនចូលចិត្តការកឡាបើបងធ្វើបែបនេះរកប្រពន្ធមិនបាននោះទេពិសាតែធ្វើដំណើរវិញឆ្ងាយអស់កម្លាំងពេកថាងសានបំរុងទៅសម្រាក៏ប៉ុន្តែវូបានរត់កាត់មុខទៅគេលើពូកនឹងបាត់ទៅហើយចឹងពិសាតែស្រស់ស្អាតពេកថាងសានឃើញអញ្ចឹងក៏សុកចិត្តទៅគេលើសាឡុងនៅឯខាងក្រៅហើយខ្លួនក៏នឹកឃើញពីការប្រយុទ្ធគ្នាអាវុធសម្ងាត់របស់បាក់ថាងនឹងគឺវាខ្លាំងខ្លាជាងយុទ្ធសិលរបស់ប៉ៃមកបាយទៀតក៏ប៉ុន្តែខ្លួនมันមានបំណងចង់សម្លាប់ប៉ៃមកបាយនោះទេអញ្ចឹងអានេះគឺជាអតីតកាលការបិជាតមុនរបស់ថាងសាននឹងអញ្ចឹងចង់បង្ហាញពីអាវុធសម្ងាត់របស់បាក់ថាងគឺខ្លាំងខ្លាមែនទែនគ្រាន់តែត្រឹមមួយជុលមួយដើមដ៏តូចក៏អាចទម្លុះនៅអាខែលការពារខ្លួនរបស់សត្រូវបានដែរបាទហើយខ្លួនបានប្រើអាវុធនឹងចាក់ទម្លុះចំថ្ងាសរបស់សត្រូវធ្វើឲ្យប្រកាច់ស្លាប់នៅមួយកន្លែងបាទពិតជាសាហាវមែនទែននេះជាលទ្ធផលអ្នកដែលឈ្លានពានទឹកដីថាង